ដេកសុកសុកឃើញវីដេអូមួយនឹងវីដេអូនឹងអត់ទាន់បានផុសទេវីដេអូនឹងថតយូរហើយថតតាំងពីខែ8អង្ការពីលោកតានិងលោកយាយកម្ពុជាមកលេងនៅក្នុងកោះហុកកៃដូប្រទេសជប៉ុននិយាយទៅបំណងប្រាថ្នារបស់ខ្ញុំណាយ៉ាងហោចណាស់ក៏ឲ្យបានម្ដងឲ្យលោកតានិងលោកយាយកម្ពុជាឲ្យបានមើលស្រុកស្រែចំការខាងកូននេះខាងកូនប្រសាអូយមកបានហើយនិយាយរួមទៅថ្ងៃហ្នឹងគឺនាំលោកយាយនិងលោកតាទៅលេងនៅក្នុងទីក្រុងសាប៉ូរ៉ូនៅពេលយប់ដើម្បីឡើងទៅមើលនៅលក្ខណៈថាយើងឡើងទៅមើលឡើងតាមអង្តែនទូរទស្សន៍ឬគេថា Television ហ្នឹងណាតំបន់ហ្នឹងគឺគេធ្វើធំមែនទែនហើយយើងជិះជណ្ដើរយន្តឡើងទៅមើលទេសភាពនៅទីក្រុងសាប៉ូរ៉ូនៅពេលយប់ទាំងម្ដងតែយើងអាចមើលបានមើលទីក្រុងទាំងមូលបានទេព្រោះថាលក្ខណៈ Television នឹងអង្តែនទូទៅនឹងវាទាបជាងនៅតូក្យូបើតូក្យូបានខ្ពស់ចឹងហើយក៏ដើរបដាថតបដាសួរថាអូយាយមលូដើរមកដល់ជប៉ុនហើយនៅតាពីស្លាតាពីមលូទៀតណាទៅគាត់ចាយគេថាធ្វើល្មិចបើបើសាបមឹតសាបកបើធ្លាប់ហើយចឹងណាបើលោកតាវិញឮថាអើយាយមលូហើយយាយមលូសាចមកពីក្រោយដើរមកហើយនោះហើយសួរថាមិនដែរស្អាតអត់ចូលចិត្តអត់ចង់រស់នៅអត់គេថាអត់អត់ចង់ជួលទៀតក៏មិននៅដែរគាត់ថាជួលទៀតក៏មិននៅដែរព្រោះថាអាកាសធាតុខុសគ្នាអញ្ចឹងណាឃើញអត់លោកតាអត់សូវចាញ់តិចទេបើលោកយាយចាញ់តិចអញ្ចឹងហើយក៏មានកសែងពីលើហើយលោកតាពេលអត់ដែរវែងអញ្ចឹងទៅក៏ពេលអាកាសធាតុអត់តិចទេដោយសារតែអាកាសធាតុនៅនឹងក្តៅទេអត់អត់តាន់តិចស្រួលបួលទេក៏បើសិនជាពេលយប់វារៀងតិចអញ្ចឹងណាហើយក៏លោកយាយនិងលោកតាក៏ខ្ញុំឲ្យកសែងហើយនឹងអាវពីលើទៅដើម្បីថែរក្សាសុខភាពកាត់ដែរដោយសារគឺយើងមកស្រុកគេអញ្ចឹងណាហើយដែលផ្លូវដែលគាត់កំពុងដើរហ្នឹងគឺជាផ្លូវកន្លែងរថភ្លើងក្រោមដីសម្រាប់យើងដើរទៅកន្លែងចតឡានអញ្ចឹងទៅហើយនៅតំបន់ហ្នឹងគឺសុទ្ធតែកន្លែងភោជនីយដ្ឋានកន្លែងលក់ខោអាវលក់អីអញ្ចឹងទៅក៏ប្រាប់គាត់អញ្ចឹងទៅចុះមកគេថាគាត់បិទទាំងបើយប់ហើយហ្នឹងយប់ហើយគេបិទហើយអញ្ចឹងទៅលោកតានាំដើរមើលអញ្ចឹងទៅទៅសួរគាត់ថាចង់នៅជប៉ុនអត់ចង់នៅហុកកៃដូអត់បើនៅចាំណែអឺចាំនឹមមកនៅនៅចង់នៅប្រហែលឆ្នាំប្រហែលខែអញ្ចឹងណាគាត់ថា no អត់ទោះតែជួលលុយទៀតមួយខែ100ក៏គាត់មិននៅដែរខ្ញុំឮចឹងហើយខ្ញុំថាអញ្ចឹងហ៎ចាំមើលតាកូនយកកូនស្រីមួយទៀតឲ្យមកនៅមើលចៅឲ្យបាន3ឆ្នាំហ្មងគាត់ថាតើតែយូរបានមកខ្ញុំឮអញ្ចឹងហើយហួសចិត្តមែន។